អាថៃនេះ ចូលមកហ្នឹងពេកអត់ផុស Facebook មួយដែរ នេះ order ពីស្ទឹងត្រែងបានមកហូបឲ្យទីបំផុតប៉ុន្តែដឹងថ្លៃប្រហែលនេះ1គីឡូ162.50បាទ1គីឡូមួយខាំ1គីឡូមួយខាំតម្លៃ162.50 Oh my goodness ចាំមើលមើលហូបទៅវាហោះហើរទេ OK ឥឡូវ compare ជាមួយនឹង82.50ដុល្លារត្រីមួយត្រីកេះអា6គីឡូតែយកមកប្រឡាក់យកទៅអាមេរិកឲ្យប៉ាក៏ប្រសា សាច់ច្រើន OK ចាំមើលបានប្រហែល piece ចាំមើលគេឲ្យគេកាប់ឲ្យសាច់សាច់ហ្មងឃើញទេមកប្រអប់ពីរប្រអប់បីប្រអប់4ហើយសិតតែធំធំណែក្បាលវាយើងយកមកស្លមជូរទៅខ្លួនវាយើងយកមកណែអានេះយើងយកស្លមជូរហូបនៅនឹងអានេះខ្ញុំវះប្រឡាក់យកទៅអាមេរិកដាក់ហា OK ព្រោះដែលបើកហើយចេញពីថង់អស់ណាអានេះត្រីកេះដែល1គីឡូ15ដុល្លារជាមួយនឹង6គីឡូដូច្នេះវាអស់82ដុល្លារ50ទេហើយមើលតែមើលណាបានអានេះទុកស្ងោរជ្រក់ផងហើយប្រឡាក់មើលនេះឡាក់មកកញ្ឆែងបឹបឃើញនៅហឹម OK មើលអា160ជាងបើកហើយបានប៉ុណ្នេះ នេះវ៉ាវលយដែរតាមួយជីវិតយើងសាកវាទៅគេស្ងោរជ្រក់អាគេស្ងោរទាំងអស់អើវាបន្តិចចុះមួយវាថ្លៃពេក One in a lifetime. អឺនេះណែពួកអីសបល់វានេះគេស្ងោរទាំងសកាណាពួកអីសកាវាមានខ្លាញ់ចាំស្ងោរហើយចាំភ្លក់ឲ្យមើល